ខ្ញុំមិនមែនជំទាវហើយក៏មិនមែនអ្នកមានអីដែរតែប្តីខ្ញុំផ្ដល់ខ្ញុំគ្រប់យ៉ាងដែលខ្ញុំចង់បាន។ បើខ្មុំអូនេះខ្មុំហ៎អើខ្មុំនេះយ៉ាប់តិចដៃនេះខ្មុំហ៎ខ្មុំមែនតើណាខ្មុំស៊ីនណា ថាថៃបានកូនធ្វើភ្នែកស្លើស្លើមើលម៉ែអញ្ចឹងបើម៉ែនិយាយសោះខ្មុំស៊ីនវាមិនស្គាល់ក្មេងនៅទៅពីរខួបហ្នឹងវាមិនស្គាល់ខ្មុំស៊ីនវាស្គាល់តែសត្វខ្មុំអើយអ្នកម្ដាយធ្វើម៉ែគេអញ្ចឹងណាពេលខ្លះឡាឡើងអញ្ចឹងណាហើយខ្ញុំនិយាយមែនខ្ញុំសប្បាយចិត្តណាស់នៅពេលដែលខ្ញុំចង់មកញ៉ាំអីប្តីខ្ញុំព្យាយាមរកឲ្យបានគាត់អត់ទិញគេទេគាត់ឡើងយកខ្លួនឯងតែមិនប្តីឡើងយកឯងប្តីជួលគេឡើងចឹងណាពេលខ្លះជីវិតយើងវាមានន័យនឹងអញ្ចឹងកញ្ចែកកញ្ចុំអញ្ចឹងវាមានន័យយល់ពាក្យជីវិតមានន័យជីវិតមានន័យពេលមានប្តីអញ្ចឹងប្តីគឺជាអ្វីអ្វីគ្រប់យ៉ាងស្អីក៏ចេះដែរលោកអើយស្អីក៏ធ្វើតាមដែរឲ្យតែប្រពន្ធចង់បានរាល់ថ្ងៃអត់ចង់បានប្រចានអត់ចង់បានកាយទេព្រោះខ្លាចប្តីឡើងទៅយកអូននិយាយដូចអួតខ្លួនឯងទៀតតែពេលខ្លះវាសប្បាយចិត្តនឹងអញ្ចឹងចាំមិនថាពេលខ្លះយើងរកគូជីវិតត្រូវជីវិតយើងនឹងរីករាយរីករាយរីករាយតែពេលខ្លះក៏យើងធ្វើញាក់ញាក់ដាក់ប្តីតិចតួចទៅហើយបើសួរសួរគាត់ថាអញ្ចេះរាល់ថ្ងៃមកអញធុញអូនអត់គាត់ថាធុញតើអញសុំជួបតែមួយជាតិហ្នឹងឯងអញអត់ចង់ជួបជាតិក្រោយទៀតទេពេលហ្នឹងថាអត់ទេអូនសុំសងជួបបងឯងគ្រប់ជាតិអញតាមយកពេលឯងយកបានគ្រប់ជាតិសិនអញ្ចឹងអាហ្នឹងចរិតស៊ីនរបស់យើងតែនិយាយទៅវាសប្បាយចិត្តដែរទោះយើងវាមានលុយមានឡានមានវេលានៅអីក៏ដោយតែវាប៉ុណ្្នឹងវាមានន័យហ្មងហើយសុំអាការស្រឡាញ់វានៅថិតថេរជារៀងរហូតទៅមិនដឹងថាថ្ងៃមុខវាមិនទេណាប៉ុន្តែរាល់ថ្ងៃហ្នឹងវាមានក្តីសុខហើយហើយនិយាយអញ្ចឹងទៅគេថាចាអាយុចូល30ហើយនៅចិត្តធ្វើលេឡោះអេប្តីអញចិត្តអញអញចង់លេឡោះដល់ប្តីអញមិនផងអញលេឡោះដល់ប្រុសណាឲ្យអញញ៉ាំដល់ប្រុសណាប្តីអញអញធ្វើម្នាក់ដល់ប្តីអញអាហ្នឹងវាច្រឹកយើងនិយាយអញ្ចឹងហើយមានអ្នកគេនិយាយដែរតែមិនសូវឈឺក្បាលវិលមុខហើយព្រោះសម្ដីហ្នឹងវាអត់មានចូលវិជាហងចូលឆ្វេងចេញស្ដាំអញ្ចឹងអញអត់ខ្វល់ច្រឹកអញមិនអញអញ្ចឹងធ្វើដាក់តែប្តីមួយគ្រប់គ្នាជឿខ្ញុំមកមនុស្សស្រីបើអត់ចេះញាក់ញ៉ាដាក់ប្តីទេគឺពិបាកបំផុតយើងជាប្រពន្ធណាការស្របច្បាប់មានអត្រាស្រួលធំត្រូវបើមិនញាក់ញ៉ាដាក់ប្តីទេប្រយ័ត្នពូមីខ្លែងស្រាក់អស់ហ្នឹងវាចំតែងចាំញាក់ញ៉ាជំនួសយើងអញ្ចឹងជាប្រពន្ធណាញាក់ញ៉ាដាក់ប្តីទៅប្តីយើងទេឪកូនយើងទេអញ្ចឹងណាកុំណាកុំភ្លេចណាអរគុណបាយបិទ។